រឿងហ្នឹងវាមកពី Granger slow ហើយដល់ទៅលេងអត់កើតហើយខ្ញុំវាយគាត់វារៀង C point easy មែនតើយើងលេង Franco យើងត្រូវមាន IQ ខ្ពស់ចឹង role រួមមានអីក្រៅពីទៅ gold មក gold មក XP មក XP មក total មានតែប៉ុណ្្នឹងទេហើយកន្លែងនេះវាយអាស្អី Sora នេះ Sora ចង់ទៅផ្ទះយើង hook មក flick ទៀតងាប់សង្ស័យតែគាត់ក្តៅខ្លាំងទេបើនៅកម្ពុជាក្តៅយ៉ាងនឹង40អង្សានោះ Granger បើឈ្មោះចឹងវិញវាយមិនខុសទេគ្នាយើងឈ្មោះហ្នឹងគឺថាដូរចោលអាដូគេខុងមក Granger ហើយយើងចាំមួយទៀតយើង flick ផ្ទះក្បាលវាមកហើយចាំអាដូវាយមួយដៃទៅងាប់បាត់ហើយគេថានិយាយថាអេនេះនិយាយស្អីនេះគេនិយាយស្អីនេះជួយអានមើលបន្ទាប់ពី Granger ទៅសេចឹងមកអាដូយើងវាយតែមួយដៃគឺថាដេកខាងគេវាយចេញតែមេឃហ្នឹងចាង color គេទេវាយបានតែក្រៅពីហ្នឹងវាយអត់បានទេដោយសារយើងចេះលេងនៅក្នុងមួយ team ហ្នឹង rotate ចង់បាក់ lane នេះលោកឯងរត់ឲ្យ Granger ជួយ តែខ្ញុំមាន Lesley ដើម្បីជួយហើយលោកឯងក៏ងាប់ដែរងាប់ដោយសារ Lesley គេថាសារខ្លាំងអ្នកលេង Franco គេមិនទៅ hook ហ្មងទេគេចាំទៅ hook MM ទេដោយសារអត់ឃើញ MM យើងរេរទៅឃើញ MM យើង hook MM ត្រូវមកនេះនៅចាំអីទៀតហើយវាយមកអាយ៉ាបងប្រុសម្នាក់នេះលុតមកដែរនេះហើយនៅទៀតទៅតាមជាមួយគ្នាគឺថាសាខ្លាំងមែនតើត្រង់ហ្នឹងហើយខ្ញុំមិនដឹងថាកាត់អីទេគឺថាសាខ្លាំងមែនតើ hook ខុសឯណាប៉ុន្តែអត់អីទេយើងស៊ីពេគេបានហចផាំងមិនដឹងជាស្អីទេបងប្រុសអើយដើររេរវិញហ្នឹងតាងគេនេះហើយគ្មានអ្នកជួយយើង hook មកឆ្ងាយដើម្បីឲ្យខាងយើងវាយទៅសួរគ្នាយើងមួយមើលពេលនៅផ្ទះអញ្ចឹងក្តៅអត់ខ្ញុំក្តៅខ្លាំងមែនតើសម្បីតែខ្ញុំកាត់វីដេអូហ្នឹងក៏ក្តៅដែរហើយសម្បីតែថ្មទូរស័ព្ទបញ្ចូលមិនបាន30ទេតែខ្ទង់20ជាងអីវាលែងចូលហើយគឺថាក្តៅមែនតើហើយយើងប្រើដង្ហាលវាមិនមែនប្រើកុំអឺប្រើស្អីម៉ាស៊ីនត្រជាក់នេះវាវាខ្ជិលប្រើហើយយើងប្រើដង្ហាលក្តៅជួយមកលបង Alpha គេដើរមកដាក់ RT ខុសទៀតហើយយើងមានអីយើង hook មក hook ខុសទៀតហើយយើងឃើញ MM គេកើតហើយយើងទៅ flick ផ្ទះភ្លៀងនៅផាំងផាំងផាំងហើយជ័យណាយើងបានយើងនេះ Victory នេះខ្ញុំលេងតែ solo ទេអត់ដែលលេងមានគ្នាដោយសារគ្នានឹងតាណាអស់ទេ team បង្កើតមកទុកចោលមិនដឹងមិនបានលេងមួយគ្នាទេគេថាសាហាវខ្លាំងមែនតើហើយហ្គេមហ្នឹងយើងបាន MVP ដោយសារតែយើងចេះលេងអញ្ចឹងណាហើយអបអរសាទរផង Pro Granger ដែលបាន chocolate អញ្ចឹងហើយដូរឈ្មោះចេញផង bye bye.